Yeah, my day. Ooh, man.
ដូចជាបង្កុលបង្កងហាងសម្រាប់ឡើងហើយព្រេសាំសាសាតាមបច្ចេកទេសការបច្ចារបស់ក្រុមការវិយកោមកយឺនពេលប្រកបទៅរកការវិយកោនេះមួយមួយបាទមិនតបយកប្រហែលទេតាមណាក៏រ៉ាស្គនអពីតតៃបាទដូចជារូបទៀតយឺនរីលឿនខ្លួនហើយហើយវិញមិនត្រូវចលោចាក់បន្តិចចុះមកព្រេសាំពីដៃយើងកាន់តែយើងកាន់តែយើងរបស់ខាងណាតាមយោទូលវិញណាទូលវិញណាអូមកយើងវិញរបស់ខាងណាពីយោមកណាយោអូសពរៀងស្រាត្រាទូលអូណាយោគេបាច់វិញគេThree, three, three, four, two, five.
Thank you.